សួស្តីបងប្អូនថ្ងៃនេះមានវីដេអូខ្លីបញ្ចែកម្លែកពីការដាំត្រឡាចបាទបែបធម្មជាតិបាទអត់មានដាក់ថ្នាំឬក៏បាទជីគីមីទេបងប្អូនបាទមានតែបាទលាមកគូអឺអាចមន់ជាដើមបងប្អូនធម្មជាតិសុទ្ធសាធ ព្រោះតែការស្រឡាញ់ការចូលចិត្តបែបធម្មជាតិណាបងប្អូនហើយក៏ស្រឡាញ់សុខភាពแล้วក៏ឆ្លៀតដាំនៅក្បែរក្បែររបងផ្ទះទាំង4 10គុំបាទសម្រាប់ទុកយើងត្រូវការមួយឆាឬក៏ស្ងោរអីនោះបងប្អូនបែបធម្មជាតិចេះគឺវាជួយដល់សុខភាពយើងបានច្រើន។